ជំរាបសួរអ្នកនរគ្នាស្វាគមន៍មកកាន់មករៀនភាសាការ៉េរបស់យើងថ្ងៃនេះដែរយើងរៀនមេបន្តពីវេយ្យាករណ៍របស់យើងនៅក្នុងសៀវភៅ Chou Kup Il មេរៀនទី1ដែលចំណងជើងគឺអញ្ញងអាសេអូណាហើយ Moon Pop E ដែលវេយ្យាករណ៍ទី2របស់យើងនេះយើងរៀនអំពីទម្រង់អឺននឿនបរិយាស័ព្ទប្រធានដែលយើងប្រើជាមួយនឹងនាមដែលបរិយាស័ព្ទអឺននឿននេះគឺជាបរិយាស័ព្ទប្រធានដាក់សម្គាល់ថាម្ញងសាពាក្យនាមដែលនៅពីមុខវានឹងគឺជាប្រធានតើអ្នកទាំងអស់គ្នាហើយការប្រើប្រាស់នោះគឺនៅពេលដែលនាមនៅខាងមុខនោះគឺបញ្ចប់ទៅដោយព្យញ្ជនៈផាឈីមីអ៊ីសយ៉ូផាឈីមីអ៊ីសយ៉ូនោះយើងប្រើជាមួយនឹងអឺនយើងប្រើជាមួយនឹងអឺនដូចជាអ៊ីរឹមអ៊ីរឹមប្រែថាឈ្មោះគឺជានាមអញ្ចឹងវាមានផាឈីមីអ៊ឺមនៅពីក្រោមអញ្ចឹងហើយយើងប្រើជាមួយនឹងអឺនទៅជាអ៊ីឬមិនតើនេះពី chair នេះរបស់ខ្ញុំ chair អ៊ីឬមិនឈ្មោះរបស់ខ្ញុំតើនេះហើយបើសិនជានាមដែលនៅពីមុខវានោះបញ្ចប់ទៅដោយព្យញ្ជនៈ patchim a បញ្ចប់ដោយស្រៈបងប្អូនបញ្ចប់ដោយស្រៈ patchimi of sail អញ្ចឹង patchimi of sumyon nun sail បើសិនជាអត់មានជើងទេគឺយើងប្រើនឺតតើអ្នកបងប្អូនអញ្ចឹងកន្លែងប្រើអឺននឿននេះបងប្អូនប្រកាសចាយល់ហើយវាច្រើនយើងយល់អំពីរបៀបមានជើងប្រើអឺនអត់ជើងប្រើនឿនប៉ុន្តែបងប្អូនវាច្រើនអត់យល់ពីរបៀបប្រើច្បាស់នៃទម្រង់អឺននឿននេះដែរមែនទេអញ្ចឹងឥឡូវយើងយល់ពីរបៀបប្រើផាត់ឈីមហើយនិងអត់ផាត់ឈីមសិនបន្ទាប់មកយើងនឹងត្រៀមលំអិតថានឿននិងនីអឺនហ្នឹងគេប្រើនៅពេលណាបញ្ជាក់អីខ្លះតើណាអញ្ចឹងអ្នកនៅពេលនេះសូមចាប់ឲ្យបានអំពីពេលដែលមានផាត់ឈីមយើងប្រើអឺនអត់ផាត់ឈីមយើងប្រើនឺតតើអ្នកនរនេះដូចជាឧទាហរណ៍គេដាក់ឲ្យឆេឬមឿនឆេស៊ីខាយ៉េអូមែនទេតាឈ្មោះរបស់ខ្ញុំគឺឆេស៊ីខាឆរនឿនកាណាដាសារ៉ាមីអូមែនទេតាខ្ញុំគឺជាជនជាតិកាណាដាមែនទេកាណាដាហើយឧទាហរណ៍គេដាក់ឲ្យយើងតែ3ដែរទេអញ្ចឹងយើងអនុវត្តនៅទំព័រនេះហើយចាំយើងទៅរៀនលំអិតបន្ថែមទៀតតោះយើងស៊ឺបអាលម៉ាជិនកោស៊ីលខូរឺសេអូមានសូមជ្រើសរើសឲ្យបានត្រឹមត្រូវអញ្ចឹងនេះគឺគ្រាន់តែឲ្យយើងរៀនអំពីរបៀបជ្រើសរើសផាឈីមីអ៊ីសយ៉ូប្រើជាមួយអីផាឈីមីអបសយ៉ូប្រើជាមួយអីទេអញ្ចឹងបងប្អូនប្រកបចេះឲ្យដូចកន្លែងនេះយ៉ាងគេដាក់អ៊ីសារ៉ាមអញ្ចឹងអ៊ីសារ៉ាមមានផាឈីមីមែនទេអញ្ចឹងយើងប្រើមួយអឺនអញ្ចឹងអ៊ីសារ៉ាមឆេឈិនគួយតាមមនុស្សម្នាក់នេះគឺជាមិត្តរបស់ខ្ញុំហើយដូចខ្ញុំបានជម្រាបអញ្ចឹងកន្លែងនៅខាងក្រៅវាជាស្រៈបែបនេះនៅពាក្យពីមុខវាមានជើងព្យញ្ញៈគឺយើងយកព្យញ្ញៈមកបូកជាមួយនឹងស្រៈនៅខាងមុខនេះអញ្ចឹងបងប្អូនច្រឡំនេះនឹងផងអញ្ចឹងឥឡូវនេះអ៊ីសារ៉ាមិនអញ្ចឹងអ៊ីសារ៉ាមិនអញ្ចឹងសលេងមីអ៊ឺមមកជាមួយនឹងអ៊ឺននេះអ៊ីសារ៉ាមិនឆេឈិនគួយអឺមនុស្សម្នាក់នេះគឺជាមិត្តរបស់ខ្ញុំទោះអ្នកទាំងអស់អញ្ចឹងកន្លែងអានក៏យើងឆ្នាំទាំងអស់នេះផងអូខេតោះយើងមកទី1គេហៅថាឆេអ៊ីរឹមឆាយ៉ាអេអូមែនទេឆេអ៊ីរឹមឆាយ៉ាអេអូញ៉ឹងឆេអ៊ីរឹមអ៊ីរឹមមានជើងមីយឹមអញ្ចឹងគឺឆេអ៊ីរឹមមិនញ៉ឹងប្រើអឺនមែនទេឆេអ៊ីរឹមមិនឆាយ៉ាយ៉េយូមែនទេឈ្មោះរបស់ខ្ញុំគឺឆាយ៉ាមួយទៀតទី2សំនាងស៊ីអញ្ចឹងស៊ីស៊ីអត់មានផាឈីមមែនទេអត់មានផាឈីមញ៉ឹងប្រើជាមួយនឹងនឿនហើយអញ្ចឹងសំនាងស៊ីនឿនកម្ពុជាសារ៉ាមីអែណាសំនាងលោកសំនាងគឺជាជនជាតិខ្មែរតើអ្នកទាំងអស់គ្នាអញ្ចឹងកន្លែងប្រើអឺននឿននេះបងប្អូនយល់ហើយណាតោះឥឡូវយើងមកអានគេញ៉ាំពីឈិនគូរូសូកេហេពូសេអសូមណែនាំអំពីមិត្តភ័ក្រណាសូកេអាដាណែនាំពូសេអសូមសាកល្បងណែនាំមិត្តភ័ក្រណាជាងអានអស់នេះអ៊ីសារ៉ាមុនថានាខាស៊ីអេណាមនុស្សម្នាក់នេះគឺឈ្មោះថានាខាថានាខាស៊ីនុនអ៊ីលវុនសារ៉ាមីអេមែនថាលោកថានាខាគឺជាជនជាតិចូជប៉ុនថានាខាស៊ីនុនជាឈិនគូអេមែនទេតាលោកថានាខាគឺជាមិត្តរបស់ខ្ញុំឆេឆេនេះយើងបែររបស់ខ្ញុំអញ្ចឹងហើយថានាខាស៊ីនឹងឆេឈិនគូអែថានាខាស៊ីគឺជាមិត្តរបស់ខ្ញុំតើអ្នកនរគ្នា
โอเคยังอะไรนี่คือเมรินบอกยังคือกินนายนมของปีระเบียบปลาอื่นเป็นนะปลาอื่นเป็นนานจะมองบนประกาศจิโยแล้วนะถ้าปลาอื่นเป็นนะปลานี่อื่นเป็นนะโอเคยังมองบนประกาศอะไรนี่ฮะยังตัวมือลำอัดถ้าอื่นนื้นปลาบ้านเป็นนะนักล่าในกองสเพอร์ได้ยังมันเรียบเรียงต่างนี้โอเคยังยังมองมือต่างนี้อะไรนี่อื่นนื้นคือจีบอร์ภาษาประเทศในยุคมันประโยชน์มีหายคือปลาสำหรับบัญเชียฐานเนียมในขังมุกเวียนคือเชียประเทศในประโยชน์เนี่ยได้บริษัทเชียผัดชิมีซิมยอนยังปลาอื่นบริษัทผัดชิมีออบซิมยอนยังปลาหนึ่งตอนนี้โดยยังใช้อีหรือมุนอีกอดซึนชอกอดซึนให้ชอกอดซึนนี้บริษัทยังเพิ่มรวมเพิ่มตุ่มรงคล้ายเชื้อปลาที่เชื้อชอก่อนให้อีกอดซึนระบบนี้นับเป็นยังปลาปุ่งรวมคือตัวเชื้ออีก่อนตอนนี้ให้ชอนี่คือชอเนื้อผัวมันผัดชิมเองยังเปิดมือหนึ่งตอนนี้เอาคนนี้ให้ยืมมือที่หอต่างเอาคนนี้จะทาอันยองเซลชอเนื้อซูยอนเย่แบบนี้ซูเรียนเอาคนนี้ยังมัชมูซอสอยอนให้มือเทียน형은 키가 커요. 수연 씨는 키가 작아요. 만약 봉 프로 그 크고 서연 그 맨 컴포 띠엽. 맨 포 띠엽 그리고 컴포 따오. 그냥 그 말 này. 보통 띠엽 쳐가 쓴 시계 요. 다 봉 프로 그 진 예레 가. 이 사람은 제 친구 예요. 맨 맨 네 그 지 맨 봐. 그냥 맨 봉 네 니 그 지 맨 봐. 그냥 이 사람 맨 봉 네 니ชอกอซึนพูลแพนเยอันนี้คือเชียบิตอนนี้คือเชียบิโอเคหายอันวัดยังไงนี้ยังอันวัดฟื้นติหายจำยังเรียนมัธยมนี้ประทายต่อแล้วยังอันวัดเซนติถ้าเชอีรุมยังอีรุมยังเพื่ออื่นนึงต่างหากนี้คือยังเพื่ออื่นไหมเนี่ยยังเพื่ออื่นยังงอนินเดียงอื่นยังยังเพื่ออื่นเชยหรือมันซ้ำนางเหรอชมุกบอกย่อมชมุกซ้ำนางซ้ำนางสี่ยังสี่เมียนผัดชีมอดอัดเมียนเดยังสี่นึ่งซ้ำนางสี่นึ่งกัมพูชาสลามเหรอนะซ้ำนางคือที่ชนชิดขมายอีบูนึ่งยังอีบูนึ่งแม่เนี่ยผัวไอเมียนเชิงเมียนเชิงนี่นึงก็มีอีบูนึ่งซาริกสี่เหรอแม่เนี่ยคือชมุกซาริกชออย่างชอเนื้อเนี่ยวัวมีผัดชิมเองไหมเนี่ยชอเนื้อซีเซียงไฮ่เหรออย่างเซียงไฮ่ชอเนื้อเซียงไฮ่เหรอย่างชุดเซียงไฮ่โอเคอย่างการปลาอื่นนั้นคือประชับทำดังแล้วยังมองมืออันปีกาหรือบัดบันแทมอันปีหรือเบียปลาอื่นนั้นท่าตาคือปลาบานอีกละมันนี้ทางเลือกคือยังบานดังหายท่าเบี้ยในยัยบัญชีอันปีปลอปลอเทียนตีมุ้ยตีปีคือเกปราบริษัทอื่นๆนี้ขนมประโยคที่ปีประโยคขางกลายแบบตอบนั้นดังใบสังกัดในบัญชีมันแทมกันได้ใช่ปะอันปีเอาไว้ด้านในรู้ในขนมประโยคตัวโบตอนนี้ในทางตัวโบยังใหญ่แบบนั้นไงพอต่อมาเลือกคราวยังสังกัดในด้านอื่นๆแบบนั้นแบบนั้นเตียนอุทิศให้เชียชอนึ่งเนลฮานาซิรุมันนายโยนะสายนี้ช่องจะจบกันยะฮานาตัวเป็นฮานาสีนุ่นฮันกูเกะวัดไซโอยังกลายฮานาสีนุ่นฮันกูเกะวัดไซโอนี่ยังนุ่นนี่คือเพื่อทำให้สังกัดในบัญชีถ้าฮานานั้นครบอันใหญ่มาดองรุ่ยหม้อหายตอนนี้ยังนั่งเหลี่ยขณะพิเศษในการปลาเนื้อตุ่มลงตีปีที่ปีชอนุ่นฉางยอนะเจจูโดะกัสซอสไซโอในการพิชนามนยมทรบานเตลินหรือขยมทรบานเตก็เจจูทรบานเตอร์ใส่ตุ่มรงอัตยตะการเนี่ยกัดสดสอยทรบานเตอร์ตอนนี้เจจูโดนึงเจจูโดนึงช่องมัลอารุมดาวสอยท่านก็เจจูโดนั่งปัจเจศรักษาครั้งสั่งนะยังนับไปได้เก็บเพอตุ่มรงนึงในพิการแบบนี้คือจิตตุ่มรงสังกัดในบอลแทมเอาประโยชน์ตะโพเอาไว้ได้เก็บอันใหญ่บีมุนนั่นนะตอนนี้ทางนี้ยังเนี่ยไว้ได้เก็บใหญ่มุนคือเจจูโดจังไห้คือเก็บเพอนึงมันจะนายเอาเจจูเจจูโดที่7ฉักยอนเนี่ยฮันโยจากาสารัสไซโอคือโยจานั้นตาถือรีเซมยองอีอิสซอสไซโอ
ការឆាក់ញ៉រនេះកាលពីឆ្នាំមុនហានយ៉រចាកាសារ៉ាសយ៉រមានមនុស្សស្រីម្នាក់បានរស់នៅតាមទីកន្លែងមួយហ្នឹងកាលពីឆ្នាំមុនមានមនុស្សស្រីម្នាក់បានរស់នៅហ្នឹងគឺយ៉រចាណឺនអញ្ចឹងកន្លែងនឹងនេះមិនមែនជាបរិវារសម្បត្តិទេគឺសង្កត់ន័យឲ្យគឺយ៉រចានេះសង្កត់ន័យឲ្យស្រីម្នាក់ហ្នឹងគឺយ៉រចាណឺនតាទូរីសេមយ៉ងយីសយ៉រមានកូនស្រីទាំងអស់សេមយ៉ង3នាក់មានទាំង3នាក់អញ្ចឹងកន្លែងសង្កត់ន័យទាំងនេះយើងគ្រាន់តែដឹងបានហើយនៅពេលដែលគេនិយាយសង្កត់ន័យយើងគ្រាន់ដឹងថាអាណឺននៅពេលនេះប្រើមុខគឺជាប្រធានប្រើនៅខាងក្រៅវាសង្កត់ន័យឲ្យអ្វីដែលគេធ្លាប់បាននិយាយពីមុនតើណាអូខេអញ្ចឹងយើងចាំតែប៉ុណ្្នឹងទៅបានហើយនៅពេលដែលយើងប្រើយើងប្រកាសជាយល់ហើយទី3ការប្រើប្រាស់ទី3គេប្រើបរិយាស័ព្ទអ៊ឹនៗសម្រាប់ពិពណ៌នាអំពីលក្ខណៈផ្ទុយគ្នាឬខុសគ្នានៃប្រយោគខាងមុខប្រយោគទី1ប្រយោគខាងមុខនិងប្រយោគខាងក្រោយគឺប្រយោគទី2មានថាអ៊ឹនៗក៏គេប្រើសម្រាប់បញ្ជាក់ពិពណ៌នាអំពីលក្ខណៈផ្ទុយគ្នារវាងប្រយោគខាងមុខនិងប្រយោគខាងក្រោយផងដែរតើអ្នកនរអគ្នាយើងមើលទាំងអស់គ្នាគេថាស៊ុយនស៊ីនុនហានគុកសារាមីអេមានថាស៊ុយនគឺជាជនជាតិកូរ៉េគ្រាត់ជីម៉ាន់ក៏ប៉ុន្តែបូរ៉ាស៊ីនុនកម្ពុជាសារាមីអេក៏ប៉ុន្តែកញ្ញាបូរ៉ានេះគឺជាជនជាតិកម្ពុជាអញ្ចឹងឡើងនៅឡើងនេះគឺបញ្ជាក់អំពីទម្រង់ផ្ទុយគ្នាប្រយោគខាងមុខនិងប្រយោគខាងក្រោយផ្ទុយគ្នាអញ្ចឹងក៏គេប្រើនៅដែរតើណាអញ្ចឹងអាហ្នឹងយើងចំណាំឲ្យហ្នឹងថាពេលដែលប្រើពីរផ្ទុយគ្នាអញ្ចឹងក៏គេប្រើនឹងបានដែរប៉ុន្តែបើសិនយើងបែកចេញពីគ្នាទៅនឹងហ្នឹងនៅតែជាប្រធានដែរទេគ្រាន់ថានៅក្នុងសភៅនៅក្នុងមេរៀនគឺគេបែងចែកអញ្ចឹងនៅពេលដែលដាក់ពីរហ្នឹងឲ្យវាទន្ទឹមគ្នាគេបញ្ជាក់អំពីលក្ខណៈផ្ទុយគ្នាគេប្រើអឺននឹងនឺននឹងដែរយល់ទេតោះបន្តមកទៀតទី2គេថាសារីស៊ីនុនណាក់ស៊ីនុនជួយអែមែនទេណាសារីនឹងគាត់ចូលចិត្តណាក់ស៊ីគាត់ចូលចិត្តស្ទូត្រីគ្រត់ជីម៉ាន់ផេគូនុនជួយជីហានាយក៏ប៉ុន្តែគាត់មិនចូលចិត្តផេគូលេងបាល់ផ្ទះជួយដែរយ៉ាងណាហើយចូលចិត្តនៅពេលជាជាអន្តាមិនចូលចិត្តអញ្ចឹងគឺគេនិយាយគេប្រើអ៊ឹនៗសម្រាប់និយាយពិពណ៌នាអំពីលក្ខណៈផ្ទុយគ្នាផងដែរប្រយោគខាងមុខផ្ទុយនឹងប្រយោគខាងក្រោយទី3 한국에는 눈이 와요 그렇지만 캄보디아에는 눈이 내리지 않았어요 មែនទេនៅប្រទេសកូរ៉េនឹងមានធ្លាក់ព្រិលមែនទេនៅប្រទេសកូរ៉េនេះមានធ្លាក់ព្រិលក៏ប៉ុន្តែនៅប្រទេសកម្ពុជាយើងវិញនោះនេះនារីជាអនាសយអត់មានធ្លាក់ព្រិលទេតោះណានៅខ្មែរអត់ធ្លាក់ព្រិលទេនៅកន្លែងធ្លាក់ព្រិលអញ្ចឹងនឿនអឺននេះគឺពិពណ៌នាអំពីប្រយោគផ្ទុយគ្នាអញ្ចឹងយើងនៅពេលដែលយើងឃើញតម្រងផ្ទុយគ្នាបែបហ្នឹងគេប្រើអឺននឿនជាដឹងថាអាអឺននឿនហ្នឹងស្ថិតនៅក្នុងការប្រើប្រាស់ទី3គឺនិយាយអំពីប្រយោគខាងមុខនិងប្រយោគខាងក្រោយផ្ទុយគ្នាយល់ទេហើយអញ្ចឹងវាប្រានេះផាឈីមីតាផាឈីមីអបតាហ្នឹងអ្នកនេះប្រកាសចេះមែនទេសូលមានផាឈីមអញ្ចឹងខ្ញុំប្រើអឺនជេជូដូអត់ផាឈីមខ្ញុំប្រើនឿនភ្នំផែនមានផាឈីមខ្ញុំប្រើអឺនហើយស៊ីសៀងអ៊ីសាំងស៊ីនឿនអត់ផាឈីមខ្ញុំប្រើនឿនមែនទេអូខេអញ្ចឹងយើងអានប្រយោគទី4នេះទៀតចាសូរិនហាន់គុកអេអ៊ីសៃអត់ថាទីក្រុងសូលមាននៅក្នុងប្រទេសកូរ៉េភ្នំផែនកម្ពុជាអ៊ីសយ៉ូមែនតាទីក្រុងភ្នំពេញមាននៅក្នុងប្រទេសកម្ពុជាជេជូដូនឹងសោមីអឺនៅកោះជេជូដូនឹងគឺជាកោះអាជេជូដូនឹងគឺឈ្មោះកោះមែនទេជេជូដូនឹងសោមីអឺកោះជេជូដូនឹងគឺជាកោះអ៊ីសាំងស៊ីនឹងអ៊ីសៃអឺលោកអ៊ីសាំងគឺជាគ្រូពេទ្យជាបណ្ឌិតអូខេអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញអំពីទម្រង់យើងជាមួយគ្នាទម្រង់យើងប្រើបាន3នៅទម្រង់អឺននេះទី3យើងប្រើដើម្បីនិយាយអំពីប្រយោគខាងមុខប្រយោគទី1និងប្រយោគទី2មានលក្ខណៈផ្ទុយគ្នាទី2យើងប្រើដើម្បីសង្កត់ន័យនៅអ្វីដែលយើងបាននិយាយពីមុនម្ដងរួចបោះហើយអញ្ចឹងមានថាពីមុនយើងនិយាយពីហាន់ណាអញ្ចឹងខាងក្រោយនេះគឺយើងដាក់ដើម្បីសង្កត់ន័យថាហាន់ណានឹងយើងធ្លាប់និយាយពីមុនមកម្ដងរួចហើយតើណាហើយមួយទៀតគឺយើងនិយាយអំពីបញ្ជាក់ប្រធានបរិវារសាប្រធានតន្តអរគ្នាអញ្ចឹងនឹងហើយគឺជាទម្រង់នៃការប្រើប្រាស់អឺននឹងតន្តនេះបងប្អូនអរគ្នា
នៅខាងក្រោយខ្ញុំនេះជាវគ្គសាវិទ្យាប្រូក្រាមដែលជាវគ្គបងប្អូនរៀនសម្រាប់ប្រើប្រាស់នៅប្រទេសកូរ៉េដូចជារៀនដើម្បីប្រឡងដូវីសាឬក៏រៀនដើម្បីប្រឡងចូលសញ្ជាតិណាបងប្អូនហើយសម្រាប់បងប្អូនដែលសិក្សាវគ្គសាវិទ្យាប្រូក្រាមនេះហើយភាគច្រើនអាចយល់នៅពាក្យឬក៏អ្វីច្បាស់លាស់ទេអញ្ចឹងបងប្អូនអាចជាវយកសិភើវេយ្យាករណ៍និងពាក្យគ្រប់កម្រិតសាវិទ្យាប្រូក្រាមរបស់ខ្ញុំទៅសិក្សាបានដែលសិភើយើងមានបកប្រែជាភាសាខ្មែរបញ្ចូលយ៉ាងលម្អិតនៅពាក្យពីកម្រិត1ដល់កម្រិត4និងវេយ្យាករណ៍ពីកម្រិត1ដល់កម្រិត6ផងដែរជំរាបសួរបងប្អូនអរគុណនៅខាងក្រោយខ្ញុំនេះជាវគ្គសាវិទ្យាប្រូក្រាមដែលជាវគ្គសម្រាប់បងប្អូនរៀនប្រើប្រាស់ប្រចាំថ្ងៃនៅប្រទេសកូរ៉េសម្រាប់បងប្អូននៅប្រទេសកូរ៉េហើយក៏សម្រាប់បងប្អូនដែលមានបំណងចង់ដូរវីសា E7 ឬក៏ F2 ឬក៏ F5 សម្រាប់បងប្អូនដែលចង់ចូលសញ្ជាតិណាប៉ុន្តែភាគច្រើនបងប្អូននៅប្រទេសកូរ៉េក៏សិក្សាក្នុងវគ្គសាវិទ្យាប្រូក្រាមនេះហើយតាមបន្ទាន់នៅពាក្យវេយ្យាករណ៍ក៏ដូចជាសន្តិសុខផ្សេងផ្សេងប៉ុន្តែអ្វីដែលសំខាន់គឺពាក្យនិងវេយ្យាករណ៍សម្រាប់ការប្រឡងទូទៅណាហើយខ្ញុំក៏បានដកស្រង់នៅវេយ្យាករណ៍ដាក់នៅក្នុងសៀវភៅពាក្យនិងវេយ្យាករណ៍ក្នុងកម្រិតរបស់ខ្ញុំនេះដើម្បីបញ្យល់ដល់បងប្អូនសម្រាប់រៀនប្រើប្រាស់ប្រចាំថ្ងៃដូចជារៀនដើម្បីប្រឡងដូវវីសាក៏ចូលសញ្ជាតិផងដែរបងប្អូនគ្នាដែលសៀវភៅយើងនេះយើងបញ្យល់នៅការប្រើប្រាស់បញ្យល់ពីការបំពេញតម្រងបញ្យល់អំពីការបកប្រែជាភាសាខ្មែរក៏ដូចជាមានប្រយោគឧទាហរណ៍នៅខាងក្រោមដើម្បីបងប្អូនងាយស្រួលយល់ផងដែរតើអ្នកទាំងនេះតោះអញ្ចឹងដើម្បីឲ្យដឹងថាសភើយើងមានអ្វីខ្លះយើងទៅមើលជាមួយគ្នាអញ្ចឹងដូចបងប្អូនឃើញនៅខាងនេះអញ្ចឹងនេះជាសភើពាក្យនិងវេយ្យាករណ៍គ្រប់កម្រិតរបស់យើងដែរឥឡូវយើងបោះពុំជា color បែបនេះអញ្ចឹងបងប្អូនងាយស្រួលមើលហើយនៅខាងលើនេះជានិយមន័យនៃការប្រើប្រាស់នៃក្នុងវេយ្យាករណ៍នីមួយនីមួយដែលយើងបញ្យល់ជាភាសាខ្មែរយ៉ាងលម្អិតហើយនេះជាអត្ថន័យបកប្រែនៃវេយ្យាករណ៍នីមួយនីមួយផងដែរបន្តមកនៅខាងក្រោមគឺយើងមានរបៀបបំបែកតម្រងប្រើដែលយើងប្រើជាមួយគ្រាអក្សរប្រើរបៀបម៉េចប្រើនៅក្នុងបច្ចុប្បន្នកាលប្រើរបៀបម៉េចនិងតម្រងអតីតកាលប្រើរបៀបម៉េចបន្តនេះបន្តមកនៅ lain នេះយើងឧទាហរណ៍បូកមួយផ្ទាល់ឲ្យបងប្អូនមើលទៀតដើម្បីឲ្យបងប្អូនកាន់តែច្បាស់ហើយនៅខាងនេះក៏យើងដាក់ឧទាហរណ៍បន្ថែមដើម្បីបងប្អូនកាន់តែយល់ផងដែរតើអ្នកនរហើយជាមួយគុណនាមយើងប្រើវាមិនជាមួយនាមយើងប្រើវាមិនខ្ញុំបានបញ្យល់យ៉ាងលម្អិតនៅក្នុងនឹងតែម្ដងតើនេះហើយនេះគឺជារបៀបប្រើរបស់វាបន្ថែមហើយនៅខាងក្រោមនេះក៏ខ្ញុំដាក់ជាឧទាហរណ៍ជាប្រយោគឧទាហរណ៍ដើម្បីបងប្អូនកាន់តែងាយស្រួលយល់ពីព្រោះយើងដឹងនិយមន័យនៃការប្រើប្រាស់វេយ្យាករណ៍ដឹងវាប្រែដឹងវាធ្វើលំហាត់ប៉ុន្តែយើងអត់បានបកប្រែសារល្បងយើងក៏ច្បាស់ដែរប៉ុន្តែបើសិនយើងអានអានហើយយើងរៀនបកប្រែអានហើយរៀនបកប្រែអញ្ចឹងបងប្អូននឹងយល់ដោយខ្លួនឯងតើអ្នកទាំងនេះហើយអញ្ចឹងសិភើរបស់យើងគឺមានគំរូបែបនឹងទាំងអស់បងប្អូនអាចមើលបាននេះទម្រង់ទិនជីដែលយើងប្រែជាភាសាខ្មែរបន្តមកក៏មានអត្ថន័យពយល់ជាភាសាខ្មែរហើយកន្លែងខ្លះខ្ញុំក៏ដាក់អត្ថន័យពយល់ជាភាសាក្រែផងដែរដើម្បីបងប្អូននឹងស្មណាទាំងនេះហើយរបៀបប្រើគឺយើងដាក់ទាំងអស់ទាំងប្រើជាមួយគ្រាអក្សរគុណនាមឬក៏ប្រើជាមួយនាមអញ្ចឹងដាក់ឲ្យបងប្អូនចូលទាំងអស់គ្នាតែម្ដងអញ្ចឹងរាល់បងប្អូនដែលចង់ចេះភាសាកូរ៉េសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃចង់ចេះភាសាកូរ៉េសម្រាប់រៀនដើម្បីប្រឡងវគ្គសាវិទ្យាប្រូក្រាមដើម្បីដូវវីសាសម្រាប់បងប្អូនដែលចង់រៀនដើម្បីប្រឡងចូលសញ្ជាតិបងប្អូនអាចជាវយកសិភើយើងទៅសិក្សាបានដែលសិភើនេះយើងមានវេយ្យាករណ៍ពីកម្រិត1ដល់កម្រិត6ដែលខ្ញុំរៀបជាការពន្យល់បែបនេះជូនការអំឯកទម្រង់នេះជូនបន្តមកសិភើយើងនេះក៏យើងដាក់នៅពាក្យពីកម្រិត1ដល់កម្រិត4សម្រាប់កម្មវិធីឆ្នាំ2020និងកម្រិត3កម្រិត4ឆ្នាំ2021គឺយើងដកស្រង់ដាក់ចូលក្នុងនឹងទាំងអស់អញ្ចឹងបងប្អូនយកទៅសិក្សាចេះទាំងពាក្យវេយ្យាករណ៍យកវាមកបូកបញ្ចូលគ្នាបង្កើតជាប្រយោគអាចនិយាយបានហើយតើអ្នកទាំងនេះហើយរាល់បងប្អូនទិញសៀវភៅខ្ញុំទៅសិក្សាបើសិនជាមានចម្ងល់ក៏អាចឆានមកសួរខ្ញុំបានផងដែរឬក៏អាចផុសនៅក្នុងក្រុមដែលខ្ញុំបានបង្កើតក្រុមមួយសម្រាប់ដំណោះស្រាយវីសាកូរ៉េផងដែរតើអ្នកទាំងនេះអញ្ចឹងសម្រាប់បងប្អូនដែលចង់បានសៀវភៅពាក្យនិងវេយ្យាករណ៍សាវិទ្យាប្រូក្រាមគ្រប់កម្រិតរបស់យើងសិក្សាអាចតាក់ទងមកពេកឬក៏ខលមកខ្ញុំបានខ្ញុំនឹងរៀបចំជូនហើយខ្ញុំបញ្ជាក់ជូនខ្ញុំក៏មានបរិញ្ញាវគ្គសិក្សាសាវិទ្យាប្រូក្រាមកម្រិត1កម្រិត2នឹងកម្រិត3ផងដែរសម្រាប់បងប្អូនដែលចង់រៀនក្រៅម៉ោងបន្ថែមដើម្បីជំនួយដល់បងប្អូនរៀននៅក្រសួងក៏ដូចជាបងប្អូនសម្រាប់រៀនចង់ចេះភាសាកូរ៉េប្រើប្រាស់ប្រចាំថ្ងៃណាអញ្ចឹងអាចឆានលពេកហើយសិក្សាជាមួយគ្នាដែលយើងរៀនជាលក្ខណៈវីដេអូថតបញ្ចូលលម្អិតងាយស្រួលសិក្សាហើយអាចសិក្សាបានគ្រប់ពេលតើអ្នកទាំងនេះអូខេអញ្ចឹងជួបគ្នាដល់ម៉ោងសិក្សាជាមួយគ្នាជំរាបលាអូខេអញ្ចឹងមេរៀនរបស់យើងនៃមេរៀនទី1ឈូគឹបអ៊ីលអ៊ីលខ្វារបស់យើងគឺបញ្ចប់ធំនឹងហើយសង្ឃឹមថាបងប្អូនអាចយល់នៅវេយ្យាករណ៍កម្រិតតពងនេះការប្រើប្រាស់ EAO EAO និងការប្រើប្រាស់អឺននិងនឺនទាំងអស់គ្នាតើអ្នកទាំងនេះហើយបើសិនជាស្ដាប់ការបញ្យល់ហើយនៅមានកន្លែងណាឆ្ងល់ឬក៏ចង់ដឹងអាចឆាតមកសួរបន្ថែមបានឬក៏ comment នៅខាងក្រោមវីដេអូខ្ញុំនឹងធ្វើការបញ្យល់បន្ថែមជូនអូខេអញ្ចឹងយើងបញ្ចប់ដំណឹងហើយជួបគ្នានៅមានក្រោយជំរាបលា